ប ahari អាយពរមានជាបន្តគឺឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងពរមាននិងឯកឧត្តមអ៊ុនចាន់ដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបាទគឺបានអញ្ជើញជាអធិបតីនៅក្នុងពិធីប្រជុំបូកសរុបការងារក្រុមគ្រូប៉ែតស្ម័គ្រចិត្តឯកឧត្តមខៀវកញ្ញរិទ្ធចុះពិនិត្យជំងឺជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅទូទាំងស្រុកកោះសុទិនខេត្តកំពង់ចាម ឯកឧត្តមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានប្រធានក្រុមការងាររៀបរដ្ឋាភិបាលចុះមូលដ្ឋានស្រុកកោះសុទិននិងឯកឧត្តមអ៊ុនចិនដាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមអញ្ជើញជាអធិបតីក្នុងពិធីប្រជុំបូកសរុបការងារក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមខៀវកញ្ញារិទ្ធចុះពិនិត្យជំងឺជូនប្រជាពលរដ្ឋឥតកថ្លៃនៅទូទាំងស្រុកកោះសុទិនខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី26ខែឧសភាឆ្នាំ2022នៃខេត្តកំពង់ចាម ឯកឧត្តមវិជ្ជបណ្ឌិតសៅសម្បូរទីប្រឹក្សាក្រសួងបរិស្ថាននិងជាប្រធានក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមខៀវកញ្ញរិទ្ធបានជាបជូនថាក្រុមគ្រូពេទ្យស្ម័គ្រចិត្តបានបង្កើតឡើងកាលពីខែមិនិនាឆ្នាំ2019ដែលបច្ចុប្បន្នមានសមាជិកសរុបចំនួន92នាក់ក្នុងនោះវិជ្ជបណ្ឌិតចំនួន10នាក់ទួនបណ្ឌិត1នាក់គ្រូពេទ្យ4នាក់គិលានុបដ្ឋាយិកា62នាក់និងនិស្សិតគិលានុបដ្ឋាយិកាបាទគឺ15នាក់ ប diagram ចេញពីនេះក្រមគ្រូពេទ្យក៏បានធ្វើសកម្មភាពជាបន្តបន្ទាប់ចំនួន5លើកក្នុង4ខុំនៅស្រុកកាសូទិនពីនិតជំងឺសារពបានចំនួន1938អ្នកស្រី1343អ្នកដោយសារការផ្ទុះឡើងរីករាយដើមជាសកលនៅជំងឺ Covid-19 សកម្មភាពក្រមគ្រូពេទ្យស្ម័គ្រចិត្តត្រូវរៀងស្ទះខកខានរហូតដល់ដើមខែមេសាឆ្នាំ2022 ក៏បានចាប់បានធ្វើសកម្មភាពជាថ្មីតាមការវិភាគរហូតដល់ថ្ងៃទី15ខែឧសភាឆ្នាំ2022ដោយផ្ដល់សេវាចំនួន4គឺ1ពីនិត្យព្យាបាលចម្ងឿនទូទៅគ្រប់វ័យ2ពីនិត្យពិគ្រោះធ្មេញដកធ្មេញ3ចាក់វ៉ាក់សាំងការពារជំងឺ Covid-19 និង4ពីនិតវះផ្នែកនិងផ្ដល់ជូនវ៉ែនតាបានគ្រប់ក្រុមក្នុងស្រុកកោះស្តិនប្រកបដោយលទ្ធផលគួរជាទីមោទនៈ ឯកឧត្តមវិជាមណ្ឌិតសៃសម្បូជំនួសមកក្រុមគ្រូប៉ែតស្ម័គ្រចិត្តឯកឧត្តមខៀវកញ្ញរិតសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិមានឯកឧត្តមអភិបាលខេត្តកំពង់ចាមនិងក្រុមការងារចុះឃុំទាំង8ដែលបានផ្ដល់ទំនុកចិត្តជំនឿមកលើក្រុមគ្រូប៉ែតដោយបានឧបត្ថម្ភគាំទ្រទាំងស្មារតីនិងសម្ភារៈធាវីការជាមូលដ្ឋានគ្រឹះมันអាចខ្វះបានសម្រាប់ក្រុមគ្រូប៉ែតស្ម័គ្រចិត្តមានលទ្ធភាពគ្រប់គ្រាន់ក្នុងការពិនិត្យព្យាបាល ជំងឺជូនប្រជាពលរដ្ឋសរុបចំនួន4663នាក់ក្នុងនោះជំងឺទូទៅ3845នាក់ដកថ្មិញ351នាក់ចាក់វ៉ាក់សាំងបាន368នាក់វះភ្នែកផ្តល់ជូនវែងតាបាន100នាក់ថវិកាចំណាយអស់ជាង76លានរៀល ឯកឧត្តមអ៊ុនចាន់ដាបានចាត់តាំងក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមខៀវកញ្ញរិទ្ធដែលបានចុះមកស្រុកកោះសត្តិនមិនត្រឹមតែចូលរួមក្នុងការផ្តល់សេវាសុខាភិបាលជូនប្រជាពលរដ្ឋប៉ុណ្ណោះទេថែមទាំងប្រយុទ្ធប្រឆាំងជំងឺ COVID-19 តាមរយៈការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដើម្បីឲ្យមានភាពសាមគ្គីនៅក្នុងសហគមន៍សកម្មភាពពីនិតព្យាបាលជំងឺឥតកថ្លៃនេះគឺជាការចូលរួមកាត់បន្ថយការចំណាយរបស់ប្រជាពលរដ្ឋដែលចំណាយទៅលើ clinic ឯកជនឬពេទ្យរដ្ឋដែលយកសេវា ឯកឧត្តមអភិបាលខេត្តបានកោតសរសើរនឹងគមត្រជំពុះសកម្មភាពការងាររបស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមខៀវកញ្ញរិទ្ធទាំងអស់ឲ្យសូមបន្តសកម្មភាពនេះតទៅមុខទៀតដើម្បីសុខធម្មលភាពរបស់ប្រជាពលរដ្ឋដែលជាគោលការណ៍របស់រាជរដ្ឋាភិបាលក្នុងការការពារសុខភាពរបស់ប្រជាពលរដ្ឋឲ្យបានល្អ ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធមានប្រសាសន៍លើកឡើងថាការជួបជុំនាឱកាសនេះគឺជាការបញ្ចប់បេសកកម្មរបស់ក្រមគ្រូពេទ្យស្ម័គ្រចិត្តចូលពិនិត្យព្យាបាលជំងឺជូនប្រជាពលរដ្ឋក្នុងឃុំទាំង8នៃស្រុកកោះសុទិនខេត្តកំពង់ចាមជាផែនការបន្តគឺមួយខែឬ2ខែក្រមគ្រូពេទ្យនឹងចុះពិនិត្យព្យាបាលជំងឺជូនប្រជាពលរដ្ឋឥតក្តីថ្លៃបន្តទៀតឯកឧត្តមរដ្ឋមន្ត្រីបានសម្តែងនូវការអរគុណចំពោះក្រមគ្រូពេទ្យទាំងអស់ ដើម្បីបានចំណាយពេលវេលានឹងកម្លាំងកាយចិត្តក្នុងការចោះជាវាជំងឺជូនប្រជាពលរដ្ឋហើយឯកឧត្តមបានស្នើទៅរាជរដ្ឋាភិបាលក្នុងការផ្តល់ជូននូវមេដាយកាងារជូនដល់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តទាំងអស់ដើម្បីជាការលើកទឹកចិត្តនិងបន្តជំរុញសមត្ថភាពនេះទៅមុខទៀតក្នុងការធ្វើយ៉ាងណារួមចំណែកលើកកម្ពស់សុខភាពជូនប្រជាពលរដ្ឋនៅតាមទីជនបទកាន់កាន់តែប្រសើរឡើងនៅក្នុងឱកាសនោះដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារ៉ាត់បានផ្តល់ជូននៅលិខិតសរសើរដល់លោកជំទាវសាស្ត្រាចារ្យអសត់បណ្ឌិត ខៀវតេព្រាងសីកញ្ញរិទ្ធប្រធានកិត្តិយសក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមខៀវកញ្ញរិទ្ធនឹងផ្ដល់ជូនដល់ប្រធានអនុប្រធានក្នុងក្រុមគ្រូពេទ្យទាំងអស់ចំនួន83នាក់ដែលបានលះបង់ពេលវេលាយកអស់កម្លាំងកាយចិត្តដើម្បីចូលរួមក្នុងយុទ្ធនាការពិនិត្យសុខភាពព្យាបាលជំងឺនិងចែកថ្នាំជូនដល់ប្រជាជនក្នុងស្រុកកោះសុទិនខេត្តកំពង់ចាម